គណៈកម្មការរៀបចំពីរង្វាន់ពាក់កណ្ដាលអាជីពដ៏ធំនៅក្នុងខេត្តស្វាយរៀងគឺពីរង្វាន់ស្វាយរៀងខាប់2020បានកំណត់កាលបរិច្ឆេទត្រូវប្រកួតវគ្គផ្ដាច់ប្រត់រួចហើយដែលក្រុងប្រកួតនាថ្ងៃទី15កញ្ញាខាងមុខនៅកីឡដ្ឋានខេត្តស្វាយរៀងដែលនឹងមានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ BTV News ចំពោះបាយកភិបដែលត្រៀមប្រជែងពីរង្វាន់ស្វាយរៀងខាប់2020គឺក្រុម United Zec និងក្រុម Soso យកក្រុងបាវិតដែលបានយកឈ្នះទៅលើគូប្រកួតរៀងរៀងខ្លួននៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់កាលពីពេលថ្មីៗប៉ុន្តែមុនឈានទៅដល់ការប្រកួតផ្ដាច់ព្រាត់នេះក៏មានការប្រកួតដណ្ដើមចំណាត់ថ្នាក់លេខ3នាវេលាម៉ោង3រសៀលរវាងក្រុមកំភ្លើងធំស្កាយនិងក្រុម បានយកឈ្នះទៅលើក្រុមកំភ្លើងធំស្កាយដោយវ៉ាល់ពេនាំងទីកាត់សេចក្តី5-1បន្ទាប់ពីឆ្លងកាត់ការប្រកួតដ៏ស្វិតស្វាញ120នាទីស្មើគ្នា3-3ចំណែកឯក្រុមសសយកក្រុងបាវិតបានយកឈ្នះក្រុមយុវជនសាមគ្គីដោយលទ្ធផល5-2